គណៈកម្មាធិការជំរឿនពីព័ត៌មានអន្តរជាតិវិញដែលបានបន្តតាមដានពីស្ថានភាពតែកតតឹងតានក្នុងសង្គ្រាមអ៊ុយក្រែនក្រសួងការបរទេសរុស្ស៊ីបានអព្ភវិដាយោឲ្យហេតុអ៊ីនអ៊ុយក្រែននៅទីក្រុងកំពង់ផែម៉ារីយ៉ូប៉ូលទម្លាក់អាវុធនៅថ្ងៃអាទិត្យនេះបើសិនជាពួកគេចង់នៅរស់រៀនមានជីវិតនៅពេលរុស្ស៊ីប្រកាសវាយយកបានសឹងទាំងស្រុងទីក្រុងយុទ្ធសាសម៉ារីយ៉ូប៉ូល ប្រធានាធិបតីអ៊ុយក្រែនវិញបានលើកឡើងពីស្ថានភាពអមនុស្សធម៌នៅម៉ារីយូពលនិងបានទទូចសុំសារជាថ្មីអាវុធធនធុនពីប្រទេសលោកខាងលិចលំអិតព័ត៌មានដូចជាមកផានៅក្នុងសារវីដេអូកាលពីថ្ងៃសៅរ៍ម្សិលមិញលោកប្រធានាធិបតីអ៊ុយក្រែន Volodymir Zelensky បានថ្លែងថាស្ថានភាពនៅទីក្រុងកំពង់ផែម៉ារីយូពលគឺមានលក្ខណៈធ្ងន់ធ្ងរខ្លាំងណាស់ពលគឺអមនុស្សធម៌តែម្ដង បាទតាមប្រមុខដឹកនាំអ៊ុយក្រែនរុស្ស៊ីគឺកំពុងតែព្យាយាមបំផ្លាញដោយចេតនាបំផុតរស់ជីវិតដែលមាននៅម៉ារីយូពលសារវីដេអូរបស់ប្រធានាធិបតីអ៊ុយក្រែនគឺត្រូវបានផ្សព្វផ្សាយនៅចំពេដៃក្រសួងការពារជាតិរុស្ស៊ីបានប្រកាសដាក់អសំណាវិតឲ្យទាហានអ៊ុយក្រែនចំក្រោយនៅទីក្រុងម៉ារីយូពលនោះទម្លាក់អាវុធចោលនៅថ្ងៃអាទិត្យនេះឲ្យបានមុនម៉ោង1រសៀលម៉ោងនៅទីក្រុងមូស្គូ ដំណសាររបស់ក្រសួងការបរទេសរុស្ស៊ីដែលចុះផ្សាយនៅលើបណ្ដាញ Telegram កងទ័ពរុស្ស៊ីគឺចូលគ្រប់គ្រងសឹងទាំងស្រុងទីក្រុង Mariupol បតាមភិកគីរុស្ស៊ីនៅទីក្រុង Mariupol គឺនៅសល់តែក្រុមតិហ៊ានច្បិនយុមអ៊ុយក្រែនហើយនឹងក្រុមតិហ៊ានស៊ីឈួលបលរទេសមួយក្តាប់តូចតែប៉ុណ្ណោះដែលកំពុងតែលាក់ខ្លួននៅក្នុងរោងចក្រស្្លោះដាច់ដោយមូលទៅលើគ្រោះថ្នាក់ដ៏មហន្តរាយហើយនឹងដើម្បីជីវិតមនុស្ស កងទ័ពរុស្ស៊ីគឺបានអពីលនិយឲ្យក្រមប្រដាវុធដែលនៅសេសសល់ចាក់ចិញពីរោងចក្រឲ្យនឹងទម្លាក់អាវុធបើមិនជាពួកគេចង់មានជីវិតរស់នេះបតាមសាររបស់ក្រសួងការបរទេសរុស្ស៊ីប្រធានាធិបតីអ៊ុក្រានថ្លប់បានគំរាមឈប់ចង់ចោចចាក់សន្តិភាពជាមួយនឹងរុស្ស៊ីបើមិនជាកងទ័ពរុស្ស៊ីសំឡាប់តែហ៊ានអ៊ុក្រានដែលនៅសេសសល់នៅម៉ារីយូប៊ុល Mariupol ដែលស្ថិតនៅក្រោមការវាយប្រហារពីក្រុមទឹះរបស់ក្រមតិហ៊ានដោយគមទៅរុស្ស៊ីតាំងតែពីសង្គ្រាមឈ្លានពានរបស់រុស្ស៊ីនៅអ៊ុយក្រែននោះគឺកំពុងតែជួបបញ្ហាគ្មានទឹកគ្មានអាហារហើយនឹងថ្នាំពេទ្យអង្គការកម្មវិធីស្បៀងអាហារពិភពលោកបានវិដំល័យថាមានប្រជាជនស៊ីវិលជាង1សែននាក់កំពុងតែស្ថិតនៅក្នុងមាត់ជ្រោះខ្វះចំណីអាហារខ្វះទឹកហើយនឹងមាសិនកំពុងដៅ ទីក្រុងកំពង់ផែ Mariupol គឺជាទីក្រុងយុទ្ធសាស្ត្រដ៏សំខាន់ដែលរុស្ស៊ីចង់ប្រាថ្នាចង់បានតាំងពីปีដំបូងទីបើសិនជាទីក្រុងកំពង់ផែ Mariupol ធ្លាក់ទៅក្នុងដៃរបស់រុស្ស៊ីនោះរុស្ស៊ីនឹងអាចបង្រឹងដំបង់ភៀកខាងត្បូងរបស់អ៊ុយក្រែននៅជော့បសម្បត្តិ Azov ដែលរុស្ស៊ីបានដណ្ដើមកាន់កាប់គន្លងមក ទីក្រុង Mariupol នេះក៏នឹងអាចជួយឲ្យរុស្ស៊ីអាចតបយកតំបន់ Crimea ដែលរុស្ស៊ីបានកាត់យកពី Ukraine នៅឆ្នាំ2014ទៅកាន់តំបន់ Donbas ភាគខាងកើត Ukraine ដែលរុស្ស៊ីកំពុងតែរួមដៃជាមួយនឹងក្រុមផ្ដាច់ទឹកដីនិយមរុស្ស៊ីដើម្បីវាសង្គ្រប់ចង់ដណ្ដើមយកបន្ថែមទៀតពីកងទັບ Ukraine រ so yeah. <tiny> ុស្ស៊ីបាននិយាយថាកងទ័ពរុស្ស៊ីបានបោះសម្អាតយោធាអ៊ុយក្រែនក្នុងក្រុងមារីយូប៉ូលនិងនៅសល់នៅសល់តែយោធាអ៊ុយក្រែនតិចតួចទៀតតែប៉ុណ្ណោះនេះបតាមការផ្សាយដោយសារព័ត៌មាន Reuters នៅថ្ងៃអាទិត្យទី17ខែមេសានេះគណៈនេះទីក្រុងមារីយូប៉ូលគឺជាទីក្រុងធំមួយដុំគែដែលបានធ្លាក់ក្នុងដៃកងកម្លាំងរុស្ស៊ីចាប់តាំងពីការលុកលុយនៅថ្ងៃទី24ខែកុម្ភៈមកនេះក៏បន្តពីមានការប្រយុទ្ធដោយ BC រឹវយប្រហាររដ្ឋាភិបាលរដ្ឋនីគាវនៅទីក្រុងផ្សេងៗទៀតនៅក្នុងប្រទេសអ៊ុយក្រែន ទន្ទឹមនឹងនេះមេររំនំអ៊ុយក្រែនលោក Vladimir Zelensky បញ្ជាក់ថាស្ថានភាពបច្ចុប្បន្នក្នុងក្រុង Mariupol កំពុងយ៉ាប់យ៉ឺនខ្លាំងយោងតាមការផ្សាយដោយ France 24លោក Zelensky ក៏បានលើកឡើងថាបើមានការរំសាយកងទាហានអ៊ុយក្រែនច្រើនដែរជាប់ក្នុងកំពង់ផែ Mariupol នោះកិច្ចចរចាជាមួយរុស្ស៊ីនឹងត្រូវបញ្ឈប់លុបពេលនេះกระทรวงការបរទេសរុស្ស៊ីបានកំណត់ឲ្យកងកម្លាំងអ៊ុយក្រែនដែលនៅតែប្រយុទ្ធនៅក្នុងកំពង់ផែ Mariupol ឲ្យដាក់អាវុធចោះចាប់តាំងពីម៉ោង6ព្រឹកម៉ោងក្នុង រងមូស្គូនៅថ្ងៃអាទិត្យនេះបើចង់រក្សាជីវិតរបស់ពួកគេដោយឡែកនៅក្នុងសំណុំរឿងសង្គ្រាមរុស្ស៊ីនៅអ៊ុយក្រែនដល់នេះប្រធានប្តីអ៊ុយក្រែនលោក Volodymyr Zelensky បានប្រាប់អ្នកសារព័ត៌មាននៅថ្ងៃស្អែកមិនស្អែកថារុស្ស៊ីអាចនឹងប្រើប្រាស់អាវុធនុយក្លេអ៊ែរនេះបើយោងតាមកัปផ្សាយដោយក្រុម24នៅព្រឹកថ្ងៃអាទិត្យទី17ខែមេសានេះ នៅក្នុងបសនភាជាមួយអ្នកសារព័ត៌មានអ៊ុយក្រែនលោក Zelensky ទទូចឲ្យពិភពលោកទ្រាមគូទ្រាមគូទ្រាមនិងមិនគួចចំដល់ទៅរុស្ស៊ីសម្្រេចប្រើប្រាស់អាវុធនុយក្លេអែរតែម្ដងនោះទេលោកក៏បានបញ្ថែមថាអង្គសុរប្រជាជនវិទ្យាសកម្មនិងប្រព័ន្ធការពីការវិប្រហាតមាកាសនឹងមានអម្រ័យការចំបត្តិដោយឡែកនៅក្នុងប្រទេសជប៉ុនคณะដែលสงครามរុស្ស៊ីឈ្នាបអ៊ុយក្រែនកំពុងបន្តមាននឹងចំពេលដែលពិភពលោកទាំងមូលកំពុងផ្ដោតជាខក់លើสงครามមួយនេះប្រទេសរុស្ស៊ីក៏កំពុងបន្ត បំផិតបំភៃផ្លូវយុធាលើប្រទេសជប៉ុនដែរក្នុងរយៈពេលប្រមាណសម្រាចុងរ ਈ នេះកងទ័ពរុស្ស៊ីបានធ្វើសម្យុទ្ធទ្រុងទ្រីធំមិនធ្លាប់មាននៅក្បែរប្រជុំកោះគូរីលរូបភាពបំផិតបំភៃពីកងទ័ពរុស្ស៊ីនេះបានបង្កឲ្យមានក្តីបារម្ភដល់ប្រជាជនជប៉ុនដែលខ្លាចរងការវិប្រហាពីរុស្ស៊ីដូចអ៊ុយក្រែនគូជកន្ធេរ៉ាជន់ព័ត៌មាន រុវាងប្រទេសរុស្ស៊ីនិងប្រទេសជប៉ុនភាពតានតឹងដែលកំពុងមានស្រាប់កំពុងឡើងកម្ដៅថែមទៀតពីមួយថ្ងៃទៅមួយថ្ងៃมันដល់មួយខែផងកងតោបរុស្ស៊ីបានធ្វើសមយុទ្ធទ្រង់ទ្រីធមមិនធ្លាប់មានលើកទី3នៅក្បែរប្រជុំកោះគូរីលដែលមានចម្ងាយតែប្រមាណគីឡូម៉ែត្រប៉ុណ្ណោះពីកោះហុកកៃដូទន្ទឹមគ្នានេះការដាក់សម្ពីតពីកងតោបរុស្ស៊ីក៏មាននៅក្នុងសមុទ្រជប៉ុនដែរ ការបិតថ្ងៃប្រវត្តិទី14មេសាថ្មីថ្មីនេះកងទ័ពរុស្ស៊ីបានបាញ់គ្រាប់មីស៊ីលចម្ងាយឆ្ងាយដូចដែលរុស្ស៊ីធ្លាប់បានធ្វើនាលំណៃខែកុម្ភៈទងឿរបៀបនេះរបស់រុស្ស៊ីបានធ្វើឲ្យប្រជាជនជប៉ុនរស់ក្នុងទីក្រុងតូក្យូព្រួយបារម្ភជប៉ុនពេកចាប់ពីពេលនេះតទៅរុស្ស៊ីចាត់ទុកជប៉ុនដោយប្រទេសអមិត្តមួយយូរីឆាប់យើងនឹងរងគ្រោះនៅថ្ងៃណាមួយ នៅពេលខ្ញុំឃើញអ៊ុយក្រែនខ្ទេចខ្ទីដោយគ្រាប់បែកគ្រាប់មីស៊ីលខ្ញុំនិយាយខ្លួនឯងថាបើគ្រាប់មីស៊ីលរុស្ស៊ីធ្លាក់លើក្រុងជប៉ុនដែលមានមនុស្សរស់នៅច្រើនវានឹងមានមនុស្សស្លាប់ច្រើនខ្ញុំបារម្ភខ្លាំងណាស់នេះជាចំណាប់អារម្មណ៍របស់អ្នករស់ក្នុងទីក្រុងតូក្យូម្នាក់ទាំងនេះធ្វើឲ្យខ្ញុំភ័យខ្លាចគេនិយាយចរន្តថាចិនអាចចូលឈ្លានពានតៃវ៉ាន់នៅថ្ងៃណាមួយ ខ្ញុំខ្ញុំបានសួរខ្លួនឯងច្រើនដងថាមុននឹងចិនឆ្លៀនពានតៃវ៉ាន់តើมันមិនមែនជប៉ុនទេឬដែលនឹងរងកាវីប្រហារពីរុស្ស៊ីមុនគេនេះជាការបន្ថែមរបស់អ្នករស់ក្នុងទីក្រុងតូក្យូដកដែល បតាមក្រមអ្នកជំនាញមានយន្តហោះប្រដាញ់ទម្លាក់ក្របបែកយ៉ាងតិច320គ្រឿងនីវៀព ික ៀតនិងនីវៀមួយទឹកដើរដោយនៃក្លេ亞សរុបចំនួន260គ្រឿងត្រូវបានរុស្ស៊ីបញ្ជូនទៅដាក់ក្បែរប្រទេសជប៉ុន នាយករដ្ឋមន្ត្រីជប៉ុនលោក Fumio Kishida បានសម្ដែងក្តីបារម្ភយ៉ាងខ្លាំងតែលោកបដិសេធមិនព្រមអោនក្បាលនៅចំពោះមុខការបំផិតបំភ័យម្ដងហើយម្ដងទៀតរបស់រុស្ស៊ីគូបញ្ជាក់ថាជប៉ុននិងរុស្ស៊ីកំពុងបន្តមានចំនួនដណ្ដើមប្រជុំកោះគូរីលតែគេមិនត្រូវផ្លេកនិយាយទេថានៅក្នុងសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែន ជប៉ុនបានចូលរួមដាក់ទណ្ឌកម្មរុស្ស៊ីជាមួយប្រចាំមលោកតើទង្វើរបស់ជប៉ុននេះឬដែលបានធ្វើឲ្យរុស្ស៊ីបម្លាំងសាច់ដុំដាក់ជប៉ុនកាន់តែធំនៅពេលនេះ នៅក្នុងប្រទេសហ្វាំងឡង់រដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការអឺរ៉ុបលូស្រីទីទីទូបូរេណេនបានបញ្ជាក់នាថ្ងៃសុក្រទី15ខែមេសាថាហ្វាំងឡង់ប្រជាធិបតេយ្យប៉ែកភិបសុំចូលជាសមាជិករបស់អង្គការអូតង់តាមលូស្រីទីទីទូបូរេណេនជំរឿររបស់ហ្វាំងឡង់ចូលអូតង់ក៏ដោយក៏រសារតែគឺរុស្ស៊ីចូលឈ្លានពានអ៊ុយក្រែនក្រៅពីហ្វាំងឡង់សួយអាតក៏កំពុងពិចារណាពីការចង់ចូលជាសមាជិកអូតង់ផងដែរតែរុស្ស៊ីតាមរយៈអ្នកណែនាំពាក្យក្រសួងកាប្រទេសលូស្រីម៉ារីយ៉ាសាកា សរការៅាបានចេញមុខប្រមាន្វ្វាំងឡងនឹងសួយអែតគួតគន្ធារារីកា គឺនៅក្នុងកាណាល់ទូរទស្សន៍អង់គ្លេស Sky News ដែលលោកស្រី Titi Tupuraine បានបញ្ជាក់ពីបំណងរបស់្វាងឡុងចង់ចូលជាសមាជិករបស់អង្គការអូតង់តែរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការអរុបរបស់្វាងឡុងរូបនេះបានផ្លេចបញ្តាមថា្វាងឡុងនៅមិនទាន់បានសម្រេចចិត្តនៅឡើយទេតាមលោកស្រី Titi Tupuraine ប្រជាជន្វាងឡុងហាក់បានសម្រេចចិត្តរួចហើយនឹងមានការទៅជើលឡើងបានជ្រើសយកផ្លូវចូលអង្គការអូតង់ គូរំលឹកថានៅមុនរុស្ស៊ីចូលឈ្លានពានអ៊ុយក្រែនមានប្រជាជន fscanf តែក្នុងរង្វង់ពី20%ទៅ25%ដែលបានគាំទ្រគណនីចូលអូតង់តែឥឡូវនេះចំនួនអ្នកគាំទ្របានឡើងជាង60% ចំណែកនៅផ្ទៃក្នុងសភាហ្វាងឡុងសំលេងគមត្រូលលើកំណត់ចូលអូតង់ក៏បានកើនឡើងគួរឲ្យកត់សម្គាល់ក្នុងចំណោមសមាជិកសភាទាំង200នាក់មានប្រមាណ100នាក់បានគមត្រូលទល់នឹងអ្នកប្រឆាំងចំនួន12នាក់នាយករដ្ឋមន្ត្រីហ្វាងឡុងលោកស្រីសានាម៉ារិនបានបញ្ជាក់នីតិរំលើទស្សនកិច្ចក្នុងប្រទេសស៊ុយអែតកាលពីថ្ងៃពុទ្ធទី13មេសាថាជំរឹះចូលអូតង់នឹងធ្វើឡើងនៅប្រមាណសប្តាហ៍ខាងមុខ បានតរពីមានការជជែកពិភាក្សានៅក្នុងសភាគួរបញ្ជាក់ថា្វាំងឡុងដែលមានព្រំដែនជាប់រុស្ស៊ីប្រវែង1300គីឡូម៉ែត្រកំពុងបារម្ភពីការជុលឆ្លៀនពីរបស់រុស្ស៊ីដូចអ៊ុយក្រែនក្រៅពី្វាំងឡុងសុយអែតក៏មានគំនិតចង់ចូលជាសមាជិករបស់អង្គការអូតង់ដែរតែពេលនេះសុយអែតហាក់ដូចជាបានដកថយបន្តិចវិញ យ៉ាងណាក្តោយរុស្ស៊ីតាមរយៈអ្នកណោមពីក្រសួងការបរទេសលោកស្រីម៉ារីយ៉ាហ្សាការូវាបានចេញមុខប្រមានពីផលវិបាកលើតំណែងតំណងទ្វីបគីរុស្ស៊ី្វាំងឡងនិងរុស្ស៊ីស៊ុយអែតរួមទាំងសន្និសកករបស់អឺរ៉ុបទាំងមូលការប្រមានស្រដៀងគ្នានេះក៏មានពីលោកឌីមីត្រីមេដវេដេវអតីតប្រធានតុបតែងរុស្ស៊ីនិងជាអនុប្រធានក្រុមប្រឹក្សាសន្និសកកនេះថ្ងៃព្រហស្បតិ៍ទី14មេសា លោក Dimitri Medvedev ថាបើຝាំងឡង់នឹងសុយអែតចូលអូតង់រុស្ស៊ីនឹងពង្រឹងមជ្ឈ ობ ាយោធាពិសេសនុយក្លេអែរនៅសមុទ្របាល់ទិកនឹងនៅក្បែរអឺរ៉ុបខាងជើង អ្នកការទូតរុស្ស៊ីប្រចាំនៅកម្ពុជាលោក Anatoly Boravik នៅថ្ងៃទី13ខែមេសាបានប្រាប់រដ្ឋមន្ត្រីក្រសួងព័ត៌មានលោក Khieu Kangratha ប្រទេសលោកខាងត្បូងបានផ្សព្វផ្សាយបុព្វលព័ត៌មានជាច្រើនទាក់ទងនឹងបញ្ហាសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនលោកបានស្នើឲ្យភាគីកម្ពុជាជួយយល់ឲ្យបានច្បាស់អំពីព័ត៌មានទាក់ទងនឹងសង្គ្រាមមួយនេះដើម្បីបញ្ជ ih ការយល់ច្រឡំអោស្រីពេជ្ររីកា អគ្គរដ្ឋទូតរុស្ស៊ីប្រចាំនៅកម្ពុជាលោក Anatoly Boravik បានប្រាប់រដ្ឋមន្ត្រីក្រសួងការបរទេសលោក Kheav Kanhareth <San> ថ <San> ាកម្ពុជាគួរឆែកញល់អំពីព័ត៌មានរវាងរុស្ស៊ីនឹងអយក្រែនឱ្យបានច្បាស់លាស់ដើម្បីកុំឱ្យជឿតាមការផ្សាយព័ត៌មានបំពល់របស់ប្រទេសលោកខាងលិច នៅក្នុងជំនួបមួយជាមួយរដ្ឋមន្ត្រីក្រសួងប៉ាដេមីនាថ្ងៃទី13ខែមេសាលោកមន្ត្រីទូតអាងថាប្រតិបត្តិការយោធារបស់រុស្ស៊ីក្នុងប្រទេសអ៊ុយក្រែនកំពុងធ្វើឡើងក្នុងគោលបំណងការពារសុវត្ថិភាពរបស់ពលរដ្ឋរុស្ស៊ីដែលលោកថាអាចរងការវាយប្រហារដោយមីស៊ីលបាញ់ចេញពីទឹកដីអ៊ុយក្រែន សង្គ្រាមនៅអ៊ុយក្រែនដែលក ਿਤ មកត្រឹមពេលនេះអូបបន្លាយពេល72ខែមកហើយមានអ្នកកិត្តិយសជាច្រើនបញ្បង្ហាញថារុស្ស៊ីបានប្រើអាវុធគីមីវាយប្រហារលើទីក្រុងមារីយូប៉ូលហើយរុស្ស៊ីកំពុងត្រូវបានគេធ្វើការស៊ើបអង្កេតទៅលើអូក្រឹតកម្មសង្គ្រាមដែលអាចកើតមាននៅក្នុងសង្គ្រាមអ៊ុយក្រែនសាកសពប្រជាជនស៊ីវិលកាន់តែច្រើនត្រូវបានគេរកឃើញនៅតាមដំបញ្ជាយីទីក្រុងគៀវដោយនៅក្នុងទីក្រុងមារីយូប៉ូល មនុស្សចន្លោះពី20,000ទៅ22,000នាក់បានស្លាប់នេះបើតាមប្រទេសអ៊ុយក្រែនសមជរាបជួនថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីខែមិនិនាបានចេញមកស្នើសុំការអះអាងពីរុស្ស៊ីដែលកម្ពុជាបានសម្រេចចាត់ចូលរួមចូលផ្ដើមគ umn ិតថ្កល់ទោះរុស្ស៊ីពាក់ព័ន្ធនឹងសង្គ្រាមនៅប្រទេសអ៊ុយក្រែនការសមយោគយល់ពីមហាយគ្គគ umn ិតនេះຖືឡើងបន្ទាប់ពីកម្ពុជាក្នុងនាមជារដ្ឋសមាជិកអង្គការសហប្រជាជាតិបាន របស់ឆ្នោតថ្កល់ទុះរុស្ស៊ីដែលបានឆ្លៀនពៀនអ៊ុយក្រែននិងបានចូលជាប្រតិគ្រប់ត ्रोल ការផ្ដូចផ្ដើមសិក្ដីសម្្រេចរបស់អង្គការសហប្រជាជាតិកាលពីការបោះឆ្នោតពីរលើកមុនរបស់អង្គការសហប្រជាជាតិនៅតាមខែនេះប្រទេសកម្ពុជាបានថែមទាំងប្រកាសជំហរអព្យាក្រឹតដោយសំឡេងអនុបាវិធនៅក្នុងការបោះឆ្នោតជួសមាជិកភាពរបស់រុស្ស៊ីពីក្រុមប្រឹក្សាសិទ្ធមនុស្សអង្គការសហប្រជាជាតិផងដែរ said about issue barang antra chiang chi phesa russi phesa barang ning phesa sing tiet troe ban anya thoe russi bat ktop leng ao choun meul kal pi ngay sok ka bat ktop ni troe ban thua laung neak khnung paribot nei songkream ukraine dae anya thoe russi kompong bongkan ka bong krap te loe neak ri kun prachang ning rotha phibal ko rochie prachang ning songkream ukraine sing dina chun porimean lomot website របស់ជុបារ៉ាអន្តរជាតិ RFE ត្រូវបានស្ថាប័នគ្រុបក្រមបណ្ដាញទូរគមនាគមន៍រុស្ស៊ីឈ្មោះថា Roskomnadzor ដាក់បញ្ចូលក្នុងបញ្ជីខ្មៅជា website ដែលត្រូវបិទគប់ហើយនៅថ្ងៃស្អងនេះអ្នកដែលនៅក្រៅប្រទេសរុស្ស៊ីលែងអាចចូលមើល website របស់ RFE បានតទៅទៀតហើយលើកឡើងតែអ្នកដែលមានប្រព័ន្ធ VPN ទៅអាចចូលទៅមើលបាន រុស្ស៊ីមនងចុមិនបានបញ្ជាក់អំពីហេតុផលនៃការបិទគប់គេហទំព័រនេះដោយគ្រាន់តែបានលឺឡើងថាការបិទគប់នេះគឺធ្វើទៅតាមបទបញ្ជារបស់អាក្យរដ្ឋអញ្ញារុស្ស៊ីហើយក្រៅពីគេហទំព័ររបស់វចនាការអន្តរជាតិនៅថ្ងៃស្អែកនេះដែរអញ្ញាធររុស្ស៊ីក៏បានបិទគប់ផងដែរគេហទំព័ររបស់សារព័ត៌មានមួយទៀតគឺសារព័ត៌មានអនឡាញ The Moscow Times ផ្នែកការផ្សាយជាភាសារុស្ស៊ី គូមែនជាថាចាប់តាំងពីព្រឹត្តិសកម្មក្រីមអ៊ុយក្រែនមកអញ្ញាធរុស្ស៊ីបានដាក់សម្ពាធជាប់ជាប្រចាំទៅលើបណ្ដាញផ្សព្វផ្សាយព័ត៌មានដែលរិះគន់រដ្ឋាភិបាលឬរិះគន់សង្គ្រាមហើយសភារុស្ស៊ីតាមតាមប័ណ្ណអនុម័តฉបាក់មួយកំណត់ដាក់ទោសពន្ធនាគាររហូតដល់ទៅ15ឆ្នាំរាល់អ្នកណាដែលជොបផ្សាយព័ត៌មានដែលអញ្ញាធរុស្ស៊ីកំណត់ថាជាពលរដ្ឋមិនពិតតកតងទៅក្នុងកងទ័ព នឹង ਸੰ ក្រឹមអ៊ុក្រែនហើយដែលរុស្ស៊ីហៅថាជាប្រតិបត្តិការយោធាពិសេសគិតមកទុននេះមានគេបផ្សាយព័ត៌មានជាច្រើនឬមួយហើយដែលត្រូវបានអាញាធររុស្ស៊ីបិទគប់ដោយមានទាំងគេហទំព័ររបស់បណ្ដាញព័ត៌មានក្នុងស្រុកនិងបណ្ដាញព័ត៌មានបរទេសរួមមានជាអត BBC និង Deutsche Welle ជាដើមចំណែកបណ្ដាញសង្គមរួមមាន Facebook Twitter និង Instagram ជាដើមក៏សត់តែត្រូវបានអាញាធរបិទគប់ផងដែរ ចម្រាបពីព័ត៌មានអន្តរជាតិវិញដោយបន្តតាមដានពីសង្គ្រាមរុស្ស៊ីលើអ៊ុយក្រែន រុស្ស៊ីបានធ្វើដោយសម្ដីប្រមានរបស់ខ្លួនដែលថានឹងបង្កើនការវាយប្រហារទៅលើអ៊ុយក្រែននៅក្រៅរុស្ស៊ីបាត់បង់នីវៀជាំងដ៏សំខាន់របស់ខ្លួននៅសមុទ្រខ្មៅនៅថ្ងៃសៅរ៍នេះកងទ័ពរុស្ស៊ីបានបាញ់បំផ្លាញរោងចក្រយោធាថ្មីមួយទៀតរបស់អ៊ុយក្រែននៅក្បែរយុទ្ធសាស្ត្រនីគាវនៅថ្ងៃសុក្រមិញក្រសួងការបរទេសរុស្ស៊ីបានអះអាងថាគេបានបាញ់បំផ្លាញរោងចក្រផលិតមីស៊ីលប្រឆាំងនឹងនីវៀជាំងឈ្មោះ Neptune missile neptune ដែលកងទ័ពអ៊ុយក្រែនអះអាងថាគេបានប្រើសម្រាប់បាញ់បំផ្លាញនាវាចម្បាំងមូស្គวาរបស់រុស្ស៊ីដែលបានលិចចូលទៅក្នុងទឹកកាលពីថ្ងៃប្រហោះខណៈដែលសង្គ្រាមអ៊ុយក្រែនបានឈានចូលដល់52ថ្ងៃនាថ្ងៃស្អែកនេះព័ត៌មានស្ដីពីការប្រើអាវុធនុយក្លេអ៊ែររបស់រុស្ស៊ីកំពុងតែធ្វើឲ្យគេគ្រប់គ្នាមានការប្រយុទ្ធអារម្មណ៍ នៅក្នុងបទសម្ភាសន៍ជាមួយទូរទស្សន៍អាមេរិកកង់ CNN នៅថ្ងៃសបមួយសម្មិនលោកប្រធាននាយកប្រទេសអ៊ុយក្រែន Zelensky បានបញ្ជាក់ការលើកឡើងរបស់ប្រធានទីភ្នាក់ងារសើបការសម្ងាត់អាមេរិកដែលថាប្រឈមទៅនឹងប្រជាជាតិរបស់រុស្ស៊ីនៅក្នុងសង្គ្រាមអ៊ុយក្រែនលោកពូទីននឹងអាចសម្រេចចិត្តប្រើអាវុធនុយក្លេអ៊ែរដូច្នេះតើលោកពូទីន អាច <rôle> ន <à déc> ឹង <Sanct> ហ៊ានប្រះអាវុធនុយក្លេអែរដែរឬទេនឹងថាតើរុស្ស៊ីនឹងទទួលផលអ្វីខ្លះបើលោកពូទីនសម្រេចប្រះអាវុធនុយក្លេអែរនៅក្នុងសង្គ្រាមអ៊ុយក្រែនគឺមានបាត់អន្តរកម្ម២ឈៀងបុផាចាស់ជំរាបសុបផាចាស់ជំរាបស៊ូភេរី បបផឃើញថានៅក្នុងបទសម្ភាសជាមួយទូរទស្សន៍អាមេរិក CNN ដែលគេដកស្រង់យកមកចុះផ្សាយនៅថ្ងៃសៅរ៍នេះលោកប្រធានាធិបតីអ៊ុយក្រែន Zelensky បាននិយាយបន្តការព្រមានរបស់ប្រធានទីភ្នាក់ងារស៊ើបការសម្ងាត់អាមេរិកដែលថាប្រឈមទៅនឹងការខាត់បងផ្នែកយោធានៅក្នុងសង្គ្រាមអ៊ុយក្រែនប្រធានាធិបតីរុស្ស៊ីនឹងអាចយកជំរឿប្រើអាវុធនុយក្លេអ៊ែរនៅក្នុងសង្គ្រាមអ៊ុយក្រែននេះ បបាក់អឺមើលទៅតើរុស្ស៊ីនឹងអាចប្រើអាវុធនុយក្លេអ៊ែរនៅក្នុងសង្គ្រាមអ៊ុយក្រែនដោយការព្រមានរបស់ទីភ្នាក់ងារចារកម្មអាមេរិកនឹងការលើកឡើងរបស់លោកប្រធាននាយកប្រតិភពអ៊ុយក្រែនដែរឬទេ ជាប្ររីរុស្ស៊ីនឹងប្រើអាវុធនុយក្លេអ៊ែរនៅក្នុងសង្គ្រាមអ៊ុយក្រែនឬក៏អត់នោះក៏គ្មានអ្នកដឹងច្បាស់ជាងលោកប្រធានាធិបតីពូទីនដែលជាអ្នកមានអំណាចចុងប៊ូតុងក្រហមនោះទេក៏ប៉ុន្តែគេនៅចាំបានថានៅប្រហែលថ្ងៃក្រោយបញ្ជូនกองទ័ពឲ្យចូលទៅឈ្លានពានអ៊ុយក្រែនលោកប្រធានាធិបតីរុស្ស៊ីពូទីនផ្ទាល់ធ្លាប់បានបញ្ជាឲ្យกองទ័ពរុស្ស៊ីនឹង ប្រងជើងការអាវុធនុយក្លេអ៊ែជាបជំនិចនៅក្នុងហេតផលថាប្រទេសលោកខាងលិចកំពុងតែຈັດវិធានការខ្លាំងប្រឆាំងនឹងរុស្ស៊ីដែលបានបដិបត្តិការសឹកនៅប្រទេសអ៊ុយក្រែនគេវិភាគដំណើរថាការប្រកាសរបស់លោកពូទីនកាលពីជាងមួយខែមុននោះភេរីគឺអាចជាយុទ្ធសាសគម្រាមតែបំណងពុលគឺដើម្បីកុំឲ្យប្រទេសលោកខាងលិចនឹងទៅលោកដៃអន្តរាគមន៍ជួយអ៊ុយក្រែនព្រោះថាបើជួយអ៊ុយក្រែនគឺមានន័យស្មើនឹងប្រកាសសង្គ្រាមនុយក្លេអ៊ែជាមួយរុស្ស៊ី ក៏ប៉ុន្តែដោយសារតែសង្គ្រាមអ៊ុយក្រែនចេះតែអូបានឡាយដោយกองតោករុស្ស៊ីมันអាចវាយបំបាក់អ៊ុយក្រែនទាំងស្រុងផ្ទុយទៅវិញគឺកំពុងតែប្រឈមទៅនឹងការខាតបង់យោធាធ្ងន់ធ្ងរជាពិសេសនៅក្រៅពេលដែលនីវៀជាចម្បាំងរបស់រុស្ស៊ីត្រូវលើកលុងការពីថ្ងៃប្រហោះដោយសារតែការវាយប្រហាររបស់គ្រាប់មីស៊ីលអ៊ុយក្រែនយ៉ាងដូចនេះពីរីលទ្ធភាពដែលរុស្ស៊ីអាចយកជម្រើសប្រះអាវុធនុយក្លេអូនៅក្នុងសង្គ្រាមអ៊ុយក្រែននោះគឺមានការតែច្រានឡើងច្រានឡើងបើតាមអ្នកជំនាញខាងក្រមស៊ើបការសម្ងាត់ ពីរុស្ស៊ីគថាបានបបងចោលនៅមនោគមវិជ្ជាសូវៀតដែលងាកមកប្រើមនោគមវិជ្ជារុស្ស៊ីវិញនោះគឺការប្រើអាវុធនុយក្លេអ៊ែសម្រាប់ជាជំរុញចំក្រៃបំផុតក្តីបារម្ភដែលថារុស្ស៊ីនឹងអាចប្រើអាវុធនុយក្លេអ៊ែនេះគឺមានការតខ្លាំងឡើងខ្លាំងឡើងនៅក្នុងនៅសព្ទានេះគឺថារុស្ស៊ីបាននយោបាយទៅ ប្រសម្ពណ៍អាមេរិកឲ្យពិផលវិបាកធ្ងន់ធ្ងរគឺនៅបន្ទាប់ពីអាមេរិកនឹងបានបង្កើនការផ្ដល់អាវុធធនធានកាន់តែច្រើនទៅឲ្យកងទ័ពអ៊ុយក្រែនប្រធានទីភ្នាក់ងារសិក្សាសង្កេតអាមេរិកផ្ដាល់វិញកំពុងបារម្ភថាដោយសារតែចាញ់បងខាតខ្លាំងខាផ្នែកយោធានៅក្នុងសង្គ្រាមអ៊ុយក្រែនយ៉ាងដូចនេះលោកពូទីនហើយនៅក្នុងនាមជន់គ្រប់រុស្ស៊ីជាច្រើនរូបគឺនឹងអាចសម្រេចចាត់ព្រាអាវុធនុយក្លេអ៊ែតាក់ទិចនៅក្នុងសង្គ្រាមអ៊ុយក្រែនលោកប៉ាវែលលីហ្សាំងមកពីក្រមអ្នកវិភាក មួយឈ្មោះថា riddol ដែលមានមូលដ្ឋាននៅទីក្រុង موسكو ភេរីបាននិយាយថារុស្ស៊ីគឺអាចប្រាអាវុធនុយក្លេអរតាក់ទិកនៅក្នុងសមរភូមិនៅក្នុងគោលដៅបំបាក់ស្មារតីធ្វើឲ្យគូសត្រូវនឹងឈប់ប្រយុទ្ធហើយនឹងប្រកាសលើកទงច័យសរតែម្ដងភេរីអញ្ចឹងតើអ្វីទៅជាអាវុធនុយក្លេអរតាក់ទិកហើយតើវាមានភាពខុសគ្នាពីអាវុធនុយក្លេអរយុទ្ធសាសយ៉ាងម៉េចដែរតើប៉ា japere a votre nuclear tactique dai prathien ti phnekngie seup ka samnat amreik tha russi ning aach yok te prae no khnong samoroph ukraine kues khos pi avut nuclear yutthasath no trong tha ve mean tomhom toch chieng kba krop nuclear yutthasath che tu te krop nuclear tactique ត្រូវបានគេបង្កើតឡើងសម្រាប់ប្រើនៅក្នុងសមរភូមិប្រយុទ្ធហើយនៅក្នុងរយៈចម្ងាយទឹកជាង5000គីឡូម៉ែត្រចំណាយឲ្យគ្រប់នុយក្លេអ៊យយុទ្ធសាសវិញភិកចារានគឺគេផ្ទុកនៅលើមីស៊ីលអន្តរទ្វីបសម្រាប់បាញ់ចេញទៅទីកន្លែងឆ្ងាយឆ្ងាយ sob ថ្ងៃនេះអភិរិរុស្ស៊ីគឺបានពង្រាយមីស៊ីលដែលមានផ្ទុកគ្រាប់បែកនុយក្លេអ៊យចំនួន1588គ្រាប់ដែលនៅក្នុងចំនួន312គ្រាប់គឺផ្ទុកនៅលើមីស៊ីលដែលអាចបាញ់ ចេញពីលើដី500ជាង500ដាក់ជាង500គ្រាប់គឺអាចបាញ់ចេញពីនិវៀមួយទឹកហើយនឹងជាង200គ្រាប់ផ្សេងទៀតគឺផ្ដុកនៅលើនៅក្នុងមីស៊ីលដែលមានដាក់នៅក្នុងយន្តហោះទម្លាក់គ្រាប់បែក ចំណុចមួយទៀតដែលខ្ញុំចង់បញ្ជាក់នៅត្រង់នេះដែរភារីទូបីជាក្របបែកន៊ុយក្លេអតាទិកអាចគេប្រើសម្រាប់ចំណាយចិត្តឬក៏នៅក្នុងសមរភូមិប្រយុទ្ធមែនក៏ប៉ុន្តែវាបានប្រកាសថាវានឹងមានកម្លាំងបំផ្លាញទឹកជាងក្របបែកន៊ុយក្លេអយុទ្ធសាស្នូទេជាទូទៅគឺវាបង្កមហន្តរាយសម្រាប់មនុស្សច្រើនដូចគ្នាគេបានវិលលម្លែថាក្របបែកន៊ុយក្លេអដែលប្រតិមហានាជ s បថ្ងៃកំពុងតែមាននៅក្នុងដៃនេះភារី គឺមានបំកម្លាំងបំផ្លាញសំឡាប់មនុស្សខ្លាំងមែនតែនគឺខ្លាំងជាការទម្លាក់គ្រាប់បែករបស់អាមេរិកនៅហ៊ីរ៉ូស៊ីម៉ានៅសម័យសង្គ្រាមលោកលើកទី2ទៅទៀតសូមបញ្ជាក់ថានៅឆ្នាំ1945ពេរីគ្រាប់បែកនុយក្លេអររបស់អាមេរិកនឹងមានផ្ទុកជាតិផ្ទុះតែ15គីឡូតោនតែប៉ុណ្ណោះក៏ប៉ុន្តែវាបានបង្កការខូចខាតដល់ធំថៃមែនតែនគឺសំឡាប់ជីវិតមនុស្សរាប់ពាន់អ្នកចោះទម្រាំគ្រាប់បែកនុយក្លេអរសពថ្ងៃពេរីដែលផ្ទុកសារធាតុផ្ទុះដល់ទៅ100គីឡូតោននោះ តើវានឹងបង្កគ្រោះហានត្រាយដល់បណ្ណាភេរីបុផាតើវានឹងអាចមានផលវិបាកអ្វីខ្លះបើសិនជាលោកពូទីនសម្រេចប្រាក់អាវុធនុយក្លេអែរនៅក្នុងសង្គ្រាមអ៊ុយក្រែននោះចាភេរីប្រាអាវុធនុយក្លេអែរតតិចសម្រាប់ជាជំរុញចុងក្រោយដើម្បីវិបសម្បាក់កងទ័ពអ៊ុយក្រែនហើយនឹងព្រមមានកម្មអំណាចនឹងអូតង់ល ুক ដៃចុះទៅក្នុងសង្គ្រាមអ៊ុយក្រែនមិនមែនមានន័យថារុស្ស៊ីនឹងឈ្នះសង្គ្រាមទាំងស្រុងទេ បន្តទៅវិញគឺវិញនឹងថ្អ្វីរុស្ស៊ីរបស់លោកពូទីនត្រូវជួបនឹងរឿងអាក្រក់អាក្រក់ច្រើនយ៉ាងទីមួយលោកពូទីនអាចនឹងត្រូវអាម៉ាស់បាក់មុខនៅចំពោះមុខប្រជាជនរុស្ស៊ីផ្ទាល់ពីព្រោះថាផែនការយោធារបស់លោកនៅអ៊ុយក្រែនទីបំផុតទៅគឺត្រូវជួបបរាជ័យរហូតដល់លោកត្រូវប្រា ջ ជំរឹះប្រាអាវុធនុយក្លេអ៊ែជាជំរើសចុងក្រោយទីពីរការប្រើអាវុធប្រឡាយលោកទៅលើប្រទេសណាមួយដែលខ្លួនតែកំពុងតែឈ្លានពាននឹងអាចធ្វើឲ្យរុស្ស៊ីកាន់តែឯកោបាត់បង់ទំនុកចិត្តពី ទឹកកម្ពុជាចំក្រោយដោយជាប្រទេសចិនហើយនឹងមហាអំណាចរុស្ស៊ីสมมติនឹងមហាអំណាចឥណ្ឌាជាដើមអាវុធនុយក្លេអ៊ែរគឺត្រូវបង្កើតឡើងសម្រាប់ទប់ទល់ គុំអោយកើតមានសង្គ្រាមនុយក្លេអ៊ែដូច្នេះបូសិនជារុស្ស៊ីហ៊ានប្រះអាវុធនុយក្លេអ៊ែដើម្បីទៅសម្រាប់មនុស្សតាមចិត្តចង់នៅក្នុងប្រទេសដែលខ្លួនកំពុងឈ្លានពាននោះរុស្ស៊ីគឺនឹងអាចតេតាញរឿងអាក្រក់អាក្រក់ដាក់ខ្លួនសហគមន៍អន្តរជាតិនឹងអាចរួមសមលេងគ្នាតែមួយប្រតិកម្មតបវិញដោយមិនបណ្តោយឲ្យរុស្ស៊ីប្រះអាវុធនុយក្លេអ៊ែសម្រាប់មនុស្សដូចនៅហ៊ីរ៉ូស៊ីម៉ានោះទេ គំនពិនុហៃភេរីដែលកម្បរំថាអ្នកអាចកើតមានសង្គ្រាមលោកលើកទី3សង្គ្រាមនុយក្លេអ៊ាបំផ្លាញមនុស្សជាតិទៅភេរី លោក ਨੇ ស្ដាប់ជីវទីមេត្រីនាទីរតកាអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុយើងនាថ្ងៃនេះផ្ដោតសំខាន់ទៅលើសង្រ្គាមនៅអ៊ុយក្រែនដោយគុន្ធិរានឹងជុលខ្លួនមកធ្វើអន្តរកម្មពន្យល់ថាតើហេតុអ្វីបានជាការលិចនាវាចម្បាំងរុស្ស៊ីម៉ូស្គ වා ជាបរាជ័យជូកចត់សម្រាប់ក្រុងម៉ូស្គូជំនាញសំនុំរឿងនេះយើងមានអន្តរកម្មពីគុជគុន្ធិរាជម្រាបសួរគុន្ធិរាចា៎សួស្ដីរាជនាចា៎គុន្ធិរា ស <Taberned> ង like <asan> ្គ្រាមពាកសម្ដីកំពុងតបន្តមានរវាងរុស្ស៊ីនិងអ៊ុយក្រែនជុំវិញការលេចនីវចម្បាំងរុស្ស៊ីមូស្គ වා អ្វីទៅជាមូលហេតុពិតនៃការលេចនីវចម្បាំងនេះចារហូតមកដល់ពេលនេះម៉ោងនេះរាជនារគេនៅមិនទាន់ដឹងច្បាស់ពីមូលហេតុពិតនៃការលេចនីវចម្បាំងរុស្ស៊ីមូស្គ වා ទៅក្នុងសមុទ្រខ្មៅនៅឡើយទេអ្វីដែលកំពុងបន្តមាន គូការអាងរបស់រុស្ស៊ីនឹងការលើកឡើងរបស់អ៊ុយក្រែនសម្រាប់ក្រុងមូស្គូមូស្ក ਵਾ បានលេចក្រៅពីមានភ្លើងឆាប់ឆេះនៅកន្លែងស្តុកអាវុធចោះសួរថាហេតុអ្វីបានជាមានដានភ្លើងឆាប់ឆេះរុស្ស៊ីមិនបានបញ្ជាក់ទេពីខាងអ៊ុយក្រែនវិញក្រុងគៀវបានបន្តបញ្ជាក់ដោយមិនរារែកថាមូស្ក ਵਾ បានត្រូវគ្រាប់មីស៊ីលប្រភេទ Neptune P360 របស់ខ្លួន តែទួសក្រោមហេតផលណាមួយក៏ដោយរចនាទួសជាលេចដោយគ្រោះថ្នាក់ឆាប់ឆេះឬដោយត្រូវគ្រាប់ミサイルអ៊ុយក្រែនក្តីនេះអាចចាត់ទុកជាភាពអ ማ ចឬការបាត់បង់ធំធេងណាស់សម្រាប់រុស្ស៊ី គូបញ្ជាក់ថាមូស្គွာត្រូវបានដាក់ឲ្យប្រើប្រាស់កាលពីឆ្នាំ1983ក្នុងសម័យសហភាពសូវៀតមូស្គွာមានទំហំ12490តោនមានប្រវែង180ម៉ែត្រនិងអាចដឹកមនុស្សបានជាង500នាក់សំខាន់ជាងនេះរជ្ជនាមូស្គွာមានបំពែកដោយប្រព័ន្ធមីស៊ីលប្រឆាំងនាវី ប្រព័ន្ធមីស៊ីលប្រឆាំងនីវៀមួយទឹកនិងប្រព័ន្ធមីស៊ីលកាពី亞ដានាកាសមួយវិញទៀតនេះមិនមែនជាលើកទី1ទេដែលរុស្ស៊ីបានប្រើនីវៀចម្បាំងមូស្គ වා នៅលើសមរភូមិសង្គ្រាមអ៊ុយក្រែនក្នុងឆ្នាំ2015 រុស្ស៊ីបានប្រើមូស្គွာនៅក្នុងសង្គ្រាមស៊េរីដោយបញ្ជូនទៅដាក់ក្នុងសមុទ្រមេឌីតេរ៉ាណេដើម្បីការការពារមូលដ្ឋានទ័ពយោធាអាកាសរបស់ខ្លួនហេលមីនក្នុងទឹកដីស៊េរី គឺពីមូលដ្ឋានហេមីនីឯងដែលយន់ហោះចំពោះរុស្ស៊ីហោះចេញទៅតំប략ក្របបែកលើទីក្រុងអាឡេបរបស់ស៊ីរី য়া រាជណាចក្រចាសកុនធិរាហេតុអ្វីបានជាការលេចនៃវាចំបាំងរុស្ស៊ីត្រូវបានគេចាត់ទុកជាភាពអាម៉ាស់និងជាការបាត់បង់សម្រាប់រុស្ស៊ីចាសសម្រាប់រុស្ស៊ីរាជណាចក្របើបាត់បង់នៃវាចំបាំងផ្សេងប្រហែលជាមនុស្សឈឺខ្លួននិងមនុស្សអាម៉ាស់ដោយពីការបាត់បង់នៃវាចំបាំងមូស្ក្វាទេ ចូលកុំ pleth ថាមូស្គวาជានីវៀជា mbang នាំមុខនៅក្នុងកម្លាំងតបជើងទឹករុស្ស៊ីប្រចាំនៅសមុទ្រខ្មៅបន្ទាស់សង្គ្រាមនៅអ៊ុយក្រែនបានកើតមានច្រើនលើដីតាមរយៈតបថ្មជើងកង់រត់ក្រោះរត់ពិសដៃឬមួយក៏ការបាញ់ផ្លោងគ្រាប់រ៉ុកកែត ឬក្របកំភ្លើងត្បាល់ជាដើមតែគេក៏មិនត្រូវមើលរំលងកម្លាំងទបជើងទឹកទេពិសេសការជួយគ្រប់ត្រពីនីវៀជាចំបាំងដែលមានបំពែកប្រព័ន្ធមីស៊ីលប្រចាំនីវៀប្រព័ន្ធមីស៊ីលបាញ់សម្ដៅលើគោលដៅលើដីពិសេសប្រព័ន្ធមីស៊ីលការពៀតដែនអាកាស នៅក្នុងសង្គ្រាមជម្លៀងពីអ៊ុយក្រែនរុស្ស៊ីបានដាក់ពង្រាយនាវាចម្បាំងចំនួន30គ្រឿងនៅក្នុងสมុតខ្មៅបៃខាងជើងមកអអស់និងនៅក្នុងสมុតអាហ្សូសក្នុងចំណោមនាវាចម្បាំងទាំង30គ្រឿងនេះមាន8គ្រឿងដែលបាញ់គ្រាប់មីស៊ីលកាលីបចំពោះទៅកាន់គោលដៅលើដី គឺតាមរយៈប្រព័ន្ធមីស៊ីលក្រុមបែបដែលមានបំពាក់នៅលើនាវាចម្បាំង Moskwa ដែលរុស្ស៊ីបានប្រើដើម្បីការពីទប់ស្កាត់ជើងរបស់ខ្លួនពីការវាយប្រហារតាមផ្លូវអាកាសរបស់អ៊ុយក្រែនដើម្បីគ្រប់គ្រងដែនអាកាសអ៊ុយក្រែន ដើម្បីកំតិចទីតាំងយុទ្ធសាសអ៊ុយក្រែនឬដើម្បីវាយប្រហារលើទីក្រុងដែលមិនអាចប្រើកម្លាំងតបលើដីបានដូចជានៅទីក្រុងកំពង់ផែអូដេសារបស់អ៊ុយក្រែនជាដើមដូច្នេះចង់ឬមិនចង់សម្រាប់រុស្ស៊ីការបាត់បង់វាចំបាំងមកស្ក្វាប្រៀបដូចជាការបាត់បង់ទីបញ្ជាការរដ្ឋាភិបាលតបជើងតึกមួយរបស់ខ្លួនសម្រាប់អាមេរិក អ្នកនាំពាក្យក្រសួងការបរទេសលោក John Kirby បានថ្លែងថាការបាត់បង់មូស្គូវាធ្វើឲ្យរុស្ស៊ីធ្លាក់អំណាចនៅក្នុងសម្ព័ន្ធខ្មៅគួររំលឹកថា និងពីក្រោយสงครามដណ្ដើមទីប្រជុំកោះ Malvin រវាងអង់គ្លេសនិងអាហ្សង់ទីនចន្លោះខែមេសានិងមិถุนាឆ្នាំ1982មកនេះជាលើកទី1ដែលមាននាវាចម្បាំងមួយគ្រឿងលិចចូលសមុទ្ររាជណាចក្រចាគុន្ធិរាតើអាចនឹងមានអ្វីកើតឡើងនៅពីក្រោយព្រឹត្តិការណ៍លិចនាវាចម្បាំងរុស្ស៊ី Moscow នៅពេលនេះចា នេះអាចជាព្រឹត្តិការឬថាជាប្រភ្នូលមួយមិនល្អទាល់តែសោះសម្រាប់สงครามអ៊ុយក្រែនរុស្ស៊ីបើការលេចលៀនជាលិខិតរបស់រុស្ស៊ីមូស្គวาពិតជារឿងគ្រោះថ្នាក់ដោយអគីភ័យដូចដែលរុស្ស៊ីបានលើកឡើងពលមិនមែនដោយការវាប្រហារពីអ៊ុយក្រែនមែននោះវាអាចជារឿងស្រាលបន្តិចផ្ទុយទៅវិញ បើការលេចនីវចំបាំងមូស្គวาជាស្នាដៃរបស់អ៊ុយក្រែនប្រកាសម៉ែននោះវាអាចជាការយកសាំងទៅចាក់លឺរងើកភ្លើងដែលកំពុងមានអនដាលភ្លើងយ៉ាងសន្ធោសន្ធៅមានន័យថាសង្គ្រាមអ៊ុយក្រែនអាចនឹងឡើងកម្ដៅថែមមួយកម្រិតទៀតសំណួរដែលគេកំពុងចោទពេលនេះគឺថាតើវាអាចទៅរួចដែរឬទេ ដែលងារវាចំបាំងរុស្ស៊ីមូស្គวาបានលិចចូលសមុទ្រដោយងាយងេះរបៀបនេះឬអាចសួរបែបម្យ៉ាងទៀតថាតើគេមិនគួរមើលស្រាលលទ្ធសមត្ថភាពរបស់អ៊ុយក្រែននៅក្នុងរឿងនេះទេឬយ៉ាងណាអ வை ដែលច្បាស់នៅពេលនេះរចនា ព្រឹត្តិការណ៍លេចលងពីចម្ងាយរុស្ស៊ីមូស្គวาបានធ្វើឲ្យសង្រ្គាមអ៊ុយក្រែនដើរមកដល់ផ្លូវរបត់ថ្មីដែលរុស្ស៊ីបានប្រកាសក្នុងថ្ងៃសុក្រនេះពីការត្រឡប់ទៅបងើកការវាយប្រហារលើនំបន់ជុំវិញទីក្រុងគៀវក្រសួងការបរទេសរុស្ស៊ីបានប្រកាសពីការគំរាមរងចាក់ផលិតគ្រាប់មីស៊ីល Neptun P360 របស់អ៊ុយក្រែននៅក្នុងតំបន់ទីក្រុងគៀវ ជ <Sess> ំន نائ ិកប្រមុខក្រសួងស៊ើបការសម្ងាត់អាមេរិក CIA លោក William Burns ថែមទាំងបានប្រមានតង្ថាការប្រឈមនឹងការបរាជ័យរបស់រុស្ស៊ីនៅក្នុងសង្គ្រាមអ៊ុយក្រែនអាចជំរុញឲ្យប្រធានាធិបតីរុស្ស៊ីពូទីនប្រើអាវុធនុយក្លេអ៊ាកម្រិតស្រាលដូច្នេះឃើញថា សំគ្រាមអ៊ុយប៊ុនឡៃដែលរុស្ស៊ីនិគ្គស្មានម្ដងរួមទាំងការបាត់បង់ជីវិតទៅរបស់រុស្ស៊ីរួមទាំងគ្រឿងសពាអាវុធពិសេសព្រឹត្តិការណ៍លិចនីវៀចម្បាស់រុស្ស៊ីមូស្គွာពេលនេះបានធ្វើឲ្យពូទីនក្តៅស្លឹកត្រជាកាន់តែខ្លាំងឡើងខ្លាំងឡើងរាជានា